ជំងឺផ្នែកស្ងួតអាចបង្កផលវិបាកច្រើនដូចជាមើលមិនសូវច្បាស់និងមានការបង្កโรคនៅក្នុងផ្នែកជំងឺផ្នែកស្ងួតមានកើតកាន់តែច្រើនឡើងមានរយៈពេលប្រមាណឆ្នាំចុងក្រោយនេះនៅលើពិភពលោក ទាំងនេះគឺដោយសារតែលក្ខខណ្ឌនិងបរិស្ថាននៃជីវិតរស់នៅប្រចាំថ្ងៃរបស់មនុស្សលោកសម័យទំនើប 1/3 នៃមនុស្សធំពេញវ័យរស់នៅលើភពផែនដីមានជំងឺផ្នែកស្ងួតហេតុអ្វីផ្នែករបស់អ្នកស្ងួតគ្មានទឹកភ្នែកឬក៏យ៉ាងណា ដើម្បីបានយល់ច្បាស់អំពីអាការៈជំងឺផ្នែកស្ងួតនេះយើងចាំបាច់ត្រូវរំលឹកនិងយល់ជាបឋមអំពីតួនាទីដ៏ចាំបាច់របស់ទឹកភ្នែកសិនទឹកភ្នែកមានសារធាតុបន្សំជាតិទឹកនិងជាខ្លាញ់នឹងត្រូវបានបញ្ចេញជាប្រចាំដោយក្រពេញទឹកភ្នែកស្រោចស្រពលើភ្នែករបស់យើងនៅពេលដែលថ្មិចហើយក៏ហូរចេញទៅវិញតាមប្រព័ន្ធឡាក្រីម៉ាឆ្ពោះទៅកាមរន្ធច្រមុះ ក្រៅអំពីផ្ដោតភាពសើមនិងជាប្រេងរំអិលសម្រាប់ផ្ដោតផាសុកដល់ភ្នែកទឹកភ្នែកគឺជាល្បាយរាវការពារគ្រាប់ភ្នែកពីសត្រូវក្រៅខ្លួនដូចជាមេរោគបាក់តេរីឬក៏កំទេចលំអងធូលីផ្សេងៗនិងជាអ្នកកំណត់សមត្ថភាពមើលឃើញរបស់ភ្នែកទៀតភ្នែកស្ងួតត្រូវបានគេកំណត់តាំងពីឆ្នាំ2007មកថាជាជំងឺរ៉ាំរ៉ៃបង្កឡើងដោយមូលហេតុច្រើនយ៉ាងមិនមែនដោយហេតុតែកង្វះទឹកភ្នែកមួយមុខគត់ដូចជាការគិតពីមុនឡើយ មូលហេតុមួយដែលគេមិនអាចបញ្ជាក់បានគឺអាយុនៅពេលឈានចូលដល់វ័យចំណាស់ក្រពេញទឹកភ្នែកមិនអាចផលិតទឹកភ្នែកបានគ្រប់គ្រាន់ដោយការនៅវ័យក្មេងទេ 15% នៃមនុស្សចាស់ចាប់ពីអាយុ60ឆ្នាំឡើងទៅមានជំងឺភ្នែកស្ងួតសមត្ថភាពរបស់ក្រពេញទឹកភ្នែកចុះខ្សោយកាន់តែខ្លាំងនៅពេលមានបម្រែបម្រួលអរម៉ូនដូចជានៅពេលមានផ្ទៃពោះឬក៏អស់រដូវ ហេតុដូច្នេះហើយបានជាគេសង្កេតឃើញថាជំងឺស្ងួតភ្នែកមានកើតច្រើនលើមនុស្សវ័យចំណាស់ចាប់ពីអាយុ50ឆ្នាំឡើងទៅហើយភាគច្រើនគឺជាស្ត្រីបើតាមការសិក្សាថ្មីចុងក្រោយបានបង្ហាញថានៅក្នុងចំណោមជំងឺស្ងួតភ្នែកប្រហែល700នាក់ពីភាគ3គឺជាស្ត្រីនិងមានអាយុជាមធ្យម46ឆ្នាំ មានកត្តាក្រៅខ្លួននិងជំងឺមួយចំនួនផ្សេងទៀតដែលជាដើមហេតុនាំឲ្យឆាប់មានជំងឺភ្នែកស្ងួត ការវះកាត់ដោយប្រើបច្ចេកវិទ្យាឡាស៊ែរដើម្បីព្យាបាលអាការៈជំងឺមញោមអាចបន្សល់ទុកនៅផលវិបាកមួយគឺជំងឺផ្នែកស្ងួតមួយរយៈជួនជាច្រើនសប្តាហ៍ឬក៏អាចឡើងដល់ជាច្រើនខែតែកម្រមានណាស់ករណីឈឺយូរឬក៏ជាប្រចាំនោះជំងឺរ៉ាំរ៉ៃខ្លះដូចជាជំងឺរលាកសន្លាក់រលាកភ្នាសជំងឺអាឡែរហ្ស៊ីក៏អាចជាដើមហេតុបង្កឲ្យមានជំងឺផ្នែកស្ងួតដែរជួនកាល ផ្នែកស្ងួតអាចបណ្ដាលមកពីការប្រើប្រាស់ថ្នាំខ្លះដូចជាពពួកថ្នាំប្រឆាំងនៅជំងឺធ្លាក់ទឹកចិត្តថ្នាំសម្រួលអារម្មណ៍ថ្នាំពពួកងងុយគេងពពួកថ្នាំអរម៉ូនថ្នាំបំបាត់មុនឬក៏ថ្នាំបំបាត់ការឈឺចាប់ខ្យល់ពុលផ្សែងអាកាសធាតុត្រជាក់ក៏ជាចំណែកមួយរុញច្រានឲ្យផ្នែកឆាប់កាន់តែមានអាការៈស្ងួតឬក៏មានអាការៈស្ងួតកាន់តែខ្លាំងដែរប៉ុន្តែនៅមានកត្តាសំខាន់ជាច្រើនផ្សេងទៀត ដែលធ្វើឲ្យជំងឺភ្នែកស្ងួតអាចលូតលាស់លឿននិងកើតឡើងនៅលើមនុស្សវ័យក្មេងយើងប្រើអេក្រង់កាន់តែច្រើនឡើងច្រើនឡើងបច្ចុប្បន្ននេះនៅទីណាក៏ប្រើទូរស័ព្ទប្រើ iPad, កុំព្យូទ័រហើយបន្លឺចេញពីកញ្ចក់ទូរស័ព្ទទាំងអស់នោះគឺប៉ះពាល់ខ្លាំងណាស់ដល់ក្រពេញបញ្ចេញទឹកភ្នែកបន្ទាប់មកមានការប្រើប្រាស់ម៉ាស៊ីនត្រជាក់ក៏កាន់តែច្រើនដែរនៅក្នុងឡាននៅក្នុងផ្ទះនៅកន្លែងធ្វើការជាដើមគឺសុទ្ធតែមានបំពាក់ម៉ាស៊ីនត្រជាក់ទាំងអស់ ការប្រើប្រាស់វត្ថុទាំងអស់នេះហើយដែលជំរុញឲ្យមនុស្សវ័យក្មេងរាប់ទាំងកុមារផងដែលកាន់ហើយនឹងលេងទូរស័ព្ទជាប់ដៃស្ទើររហូតនោះគឺឆាប់មានអាការៈភ្នែកស្ងួតគេអាចសម្គាល់ឃើញមានអាការៈស្ងួតភ្នែកពីឆ្នាំទៅហើយជាមធ្យមពោលគឺជំងឺបានឈានចូលដល់ដំណាក់កាលខ្លាំងបន្តិចទៅហើយដូច្នេះដើម្បីការពារកុំឲ្យស្ថានភាពជំងឺធ្លាក់ធ្ងន់ធ្ងរទាន់ យើងត្រូវចេះសម្គាល់រោគសញ្ញានៃជំងឺផ្នែកស្ងួតដែលមានផ្លែកនិងខុសគ្នាច្រើនពីមនុស្សម្នាក់ទៅមនុស្សម្នាក់ដូចជាមានអាការៈរកកម្មឈឺដូចចាក់ក្រហាយក្នុងភ្នែកឈឺដូចមានគ្រោះឬក៏វត្ថុអ្វីមួយចូលភ្នែកឆាប់ចាញ់ពន្លឺចាញ់ខ្យល់និងចាញ់ផ្សែង
ពិបាកបើកនៅពេលព្រឹកព្រលឹមពេលភ្ញាក់ពីគេងឧស្សាហ៍ថ្មិចភ្នែកថ្មិចភ្នែកច្រើននឹងញាប់ខុសពីទម្លាប់ពេលមានអារម្មណ៍រន្ធត់ការទុកយំមិនចេញទឹកភ្នែកទេបកខ្ទឹមបារាំងក៏លែងហូរទឹកភ្នែកដូចមុនដែរតែផ្ទុយទៅវិញទឹកភ្នែកនឹងហូរដោយមិនដឹងខ្លួននៅពេលត្រូវខ្យល់ត្រូវត្រជាក់ឬក៏ពេលប្រឹងបើកភ្នែកសម្លឹងមើលឬក៏អានសៀវភៅច្រើនមានអារម្មណ៍ថាមើលមិនសូវច្បាស់និងស្រវាំងភ្នែក មានអារម្មណ៍ថាមើលមិនសូវច្បាស់ហើយពាក់លាក់ឡងពីឬក៏ខណ្ឌថាក់លែងមិនស្រួលមិនស្រណុកសោះជាទូទៅនឹងជាសំណាងល្អជុំងឺភ្នែកស្ងួតមិនបង្កផលវិបាកធ្ងន់ធ្ងរក្រៅអំពីការរំខាននៅក្នុងភ្នែកឬមើលមិនសូវច្បាស់ហើយអាចព្យាបាលជាព្រមទាំងបញ្ជាមិនអោយភ្នែកធ្លាក់ខ្លួនឈឺនិងមានការបង្ករោគនៅក្នុងភ្នែកទាន់បានដោយគ្រាន់តែចេះ ប្រកាន់នៅកាយវិការនិងមានទម្លាប់ល្អមួយចំនួនដោយខាងក្រោមត្រូវជួបពីគ្រូជាមួយនឹងគ្រូពេទ្យជំនាញផ្នែកដើម្បីបានទទួលថ្នាំដាក់ផ្នែកថ្នាំដាក់ផ្នែកដែលមានច្រើនប្រភេទនិងមិនដូចគ្នាទេខ្លះសម្រាប់សើមខ្លះសម្រាប់ជួយផ្ដល់ជាតិរំអិលខ្លះគ្រាន់តែជាការលាងសម្អាតសម្រាប់អាការៈស្ងួតផ្នែកដែលខុសគ្នាពីមនុស្សម្នាក់ទៅមនុស្សម្នាក់ដែរលោកអ្នកនាងអាចជួយដល់ខ្លួនឯងដោយជៀសវាងកុំធ្វើអ្វី ដែលនាំឲ្យមានការរលាកភ្នែកហើយទឹកភ្នែកចេញពីភ្នែកនៅឲ្យឆ្ងាយពីផ្សែងបារីពីផ្សែងពុលជៀសវាងកុំប្រើម៉ាស៊ីនត្រជាក់តែបើមិនអាចជៀសវាងបានត្រូវផ្ដល់ភាពសើមដល់បន្ទប់ដល់ការិយាល័យហើយឧស្សាហ៍បើកទ្វារបង្អួចឲ្យមានខ្យល់ចេញចូលល្អជារៀងរាល់ថ្ងៃឬក៏ត្រូវដាំដើមឈើលម្អបន្ថែមការពៀតភ្នែកពីខ្យល់ពីពន្លឺដោយពាក់វ៉ែនតាប្រសិនបើអ្នក ត្រូវការប្រើកុំព្យូទ័រដោយចាំបាច់ខានមិនបានត្រូវដាក់អេក្រង់ឲ្យនៅខ្ពស់ស្មើភ្នែកនិងត្រូវឧស្សាហ៍សម្រាប់ភ្នែកដែលងាកមុខចេញពីអេក្រង់និងខ្មិចភ្នែកឲ្យបានញឹកញាប់សូមជៀសវាងកុំយកម្រាមដៃទៅញីភ្នែកនៅពេលមានអារម្មណ៍ថារកាំឬក៏ឈឺភ្នែកឲ្យសោះពីព្រោះវាអាចធ្វើឲ្យមានជំងឺរលាកភ្នែកឬក៏ឈឺភ្នែកក្រហមគួរតែលាងដៃឲ្យបានស្អាតល្អមុននឹងប៉ះពាល់ភ្នែកបើអ្នកអាចប្រើទឹកភ្នែកសប្បនិម្មិតដែលមានលក់នៅតាមឱសថស្ថានជាជំនួយបានក៏ជាការប្រសើរក៏ប៉ុន្តែបើភ្នែកចាប់ផ្ដើមមើលលែងសូវច្បាស់ស្រវាំងសូមបញ្ឈប់ការព្យាបាលដោយខ្លួនឯងនិងរួចរះទៅពីគ្រូជាមួយនឹងគ្រូពេទ្យជំនាញផ្នែកចក្ខុរោគ